លោកនាយកញ្ញាជាទីមេត្រីអ្នកច្បាប់លើកឡើងថាគណៈបកចំនួន 2 ដែលគ្រប់ដឹងរំលែកគណៈបកសង្គ្រោះជាតិនោះដោយសារតែមានការចោទប្រកាន់អំពីរឿងក្បត់ជាតិថាជារឿងមិនអាចទៅរួចឡើយការប្រកាសប្តឹងរបស់មេគណៈបកយុវជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចនេះនៅខណៈដែលចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញកំពុងបន្តនីតិវិធីស៊ើបអង្កេតសំណុំរឿងលោកកឹមសុខាដែលរដ្ឋាភិបាលចោទប្រកាន់ពីបទក្បត់ជាតិនោះ បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការ្យារាយការណ៍ជុំវិញរឿងនេះអ្នកច្បាប់លើកឡើងថាគ្មានច្បាប់ណាមួយដែលប្រធានគណៈបកហ្វុនស៊ិនប៉ិចនិងប្រធានគណៈបកយុវជនកម្ពុជាអាចប្តឹងរំលាយគណៈបកសង្គ្រោះជាតិបានឡើយលោកមេធាវីសេចសុផុនឲ្យដឹងនៅថ្ងៃទី1តុលាថាសំណេចក្រុមប្រេះនរោត្តមរណរដ្ឋនិងលោកពេជ្រស្រស់ចង់ប្តឹងរំលាយគណៈបកសង្គ្រោះជាតិដោយចោទប្រកាន់ពីបទក្បត់ជាតិនោះជារឿងមិនសមហេតុផលលោកប
ធ្វើវិសោធនកម្មថ្មីៗនោះក៏ដោយក៏មិនអាចទៅរួចដែរ ยังเมื่อปีพอลไปย่อยในเนี่ยประดังจะทอมนาตาเนี่ยประดังนั่งตั้งขลุ่นเจียไอ้ตั้งขลุ่นเจียชวนตะครุหรือก็เรียนเพียนพอลไปย่อยไอ้ปีกาประดังนั่งท้ายไอ้ตามฉบับใส่กีฬาปั่นโยบายนั่งเกี่ยนเนตราโมยไอ้ปีการุ่มเรียกีฬาปั่นหรือก็ปะประกันมาเพียบอ่ะใช่ป่ะสันเจียอำเภอหรือว่าคณะปะนั่งเรียกเข้านั่งฉบับนั่งปั่นไอ้อาจุ่มเรียหรือไอ้ปั่นเหมือนแบนรุ่มเรียดอยซานเนี่ยนาประดังไงท้ายเนี่ยแต่ประดังนั่งบ่ตามเข้มตั้งตามแบบ
ជួបាយផ្លូវច្បាប់ណាមួយដែលបើកឲ្យគណៈបកផ្សេងដែលប្រកួតប្រជែងដូចគ្នាទៅប្រឹងគណៈបកមួយទៀតវាដូចជាអត់មានមូលដ្ឋានណាការលើកឡើងរបស់អ្នកច្បាប់បែបនេះធ្វើឡើងស្របពេលសារព័ត៌មាន The Fresh News របស់រដ្ឋាភិបាលបានចុះផ្សាយថាគណៈបកហ្វូសុនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនិងប្រធានគណៈបកប្រជាជនកម្ពុជាលោកពេជ្រស្រស់បានប្រកាសពីផែនការនឹងដាក់ពាក្យប្តឹងទៅកាន់តុលាការកំពូលសម្រំលាយគណៈបកសង្គ្រោះជាតិគណៈបកយុវជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី1តុលាថាការសម្រេចដាក់ពាក្យប្តឹងនេះដោយហេតុថាប្រធានគណៈបកសង្គ្រោះជាតិលោកកម្មសុខាបានប្រព្រឹត្តអំពើក្បត់ជាតិមានលក្ខណៈជាប្រព័ន្ធដោយមិនអាចលើកលែងឲ្យបានម្យ៉ាងវិញទៀតដើម្បីដាស់តឿនស្មារតីដល់អ្នកនយោបាយគ្រប់ចំនួនត្រូវគិតពីផលប្រយោជន៍ជាតិជាធំនិងកុំឲ្យអ្នកនយោបាយចំនួនក្រោយយកគំរូតាមក្រុមបកសង្គ្រោះជាតិដែលជាហេតុធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ក្នុងនឹមធូលត្រារបស់បរទេសដោយសម័យកាលមុនសារព័ត៌មាន Fresh News ដដែលបានចោទអត្តបទវិភាគថាមូលហេតុសំខាន់សំខាន់ដែលសម្ដេចក្រមព្រះចង់ប្តឹងរំលាយគណៈបកសង្គ្រោះជាតិនោះគឺមន្ត្រីគណៈបកសង្គ្រោះជាតិមួយចំនួនធំរួមទាំងលោកសំរងស៊ីផងគឺជាអតីតមន្ត្រីគណៈបកហ្វុនសុនពេជ្រដែលពួកគេបានក្បត់នឹងសម្ដេចក្រមព្រះនិងក្បត់គណៈបកដែលធ្លាប់បានផ្ដល់អំណាចទូនាទីបនស័កដើម្បីឲ្យពួកគេមានឱកាសកសាងកេរ្តិ៍ឈ្មោះនៅក្នុងសង្គមនយោបាយកម្ពុជារហូតបែកគំនិតបំបែកគណៈបកហ្វុនសុនពេជ្រជាបំណែកនិងបានដណ្ដើមយកអ្នកគ្រប់គ្រងពីគណៈបកហ្វុនសុនពេជ្ររបស់សម្ដេចក្រមព្រះទៅបង្កើតគណៈបកថ្មីនិងហេតុផលផ្សេងផ្សេងមួយចំនួនទៀតប្រធានក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកសុនឆៃមិនធ្វើអត្ថាធិប្បាយចំពោះការក្រងប្តឹងរបស់គណៈបកទាំងពីរនេះទេនៅថ្ងៃទី1តុលាគិតចាប់តាំងពីទសវត្សរ៍90មកគណៈបកហ្វុនសុនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋធ្លាប់ជាគណៈបកប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនដល់ស្វាត់ស្វាញពេលខ្លះលោកហ៊ុនសែននិងសម្ដេចក្រមព្រះបានឌឺដងសម្ដីឆ្លងឆ្លើយគ្នាតាមប្រព័ន្ធផ្សព្វផ្សាយទៀតផងក៏ប៉ុន្តែការប្រកួតប្រជែងនេះសម្ដេចក្រមព្រះមិនអាចទៅរួចក៏ចាប់ដៃជាមួយលោកហ៊ុនសែនដើម្បីបង្កើតរដ្ឋាភិបាលចម្រុះជាមួយគ្នាជាបន្តបន្ទាប់នៅក្រៅក្រៃមកទៀតលោកហ៊ុនសែនក៏ធ្លាប់ប្រកាសថាលោកជាអ្នករៀបចំបំបាយគណៈបកហ្វុនសុនពេជ្រទៀតផងនៅទីបញ្ចប់គណៈបកហ្វុនសុនពេជ្រក៏បាត់បង់អាសនៈនៅក្នុងរដ្ឋសភានៅក្រៅការបោះឆ្នោតអាណត្តិទី3ឆ្នាំ2003សម្ដេចក្រមព្រះនរោត្តមរណរដ្ឋមានឱកាសម្ដងទៀតក្នុងការចាប់ដៃជាមួយគណៈបកសំរងស៊ីរបស់លោកសំរងស៊ីកាលនោះដើម្បីកុំឲ្យគណៈបកប្រជាជនកម្ពុជាជីសេះលែងដៃបង្កើតរដ្ឋាភិបាលតែម្នាក់ឯងបានគណៈបកហ្វុនសុនពេជ្ររបស់សម្ដេចក្រមព្រះនិងគណៈបកសំរងស៊ីរបស់លោកសំរងស៊ីបានបង្កើតសម្ព័ន្ធភាពជាមួយគ្នាឈ្មោះថាសម្ព័ន្ធភាពអ្នកប្រជាធិបតេយ្យដែលធ្វើឲ្យស្ថានភាពនយោបាយជាប់គាំងជិត1ឆ្នាំនៅទីបំផុតនៅឆ្នាំ2004ត្រូវបានគេមើលឃើញថាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្បត់លោកសំរងស៊ីរត់ទៅចាប់ដៃជាមួយលោកហ៊ុនសែនដើម្បីបង្កើតរដ្ឋាភិបាលចម្រុះបែងចែកអំណាចគ្នាដោយសម្ដេចក្រមព្រះទ្រង់ធ្វើជាព្រះប្រធានរដ្ឋសភាទោះបីជាព្រះអង្គធ្លាប់បានប្រាជ្ញាជាមួយលោកសំរងស៊ីថាមិនចាញ់ល្បិចកលលោកហ៊ុនសែនទៀតក្តី
ចំពោះការចាប់ខ្លួនលោកកឹមសុខានៅពេលនេះវិញសំណាក់ក្រុមប្រេសនរោត្តមរណរដ្ឋព្រះអង្គប្រកាសគាំទ្រចំពោះការចាប់ខ្លួនលោកកឹមសុខាការពេលថ្មីៗនេះថាព្រះអង្គនឹងប៉ារបស់ព្រះអង្គគាំទ្រលោកហ៊ុនសែនជានិច្ចចំពោះការចាប់ខ្លួនលោកកឹមសុខាដែលព្រះអង្គហៅលោកកឹមសុខាថាជាមនុស្សក្បត់ជាតិទោះបីជាយ៉ាងនេះក្តីលោកមេធាវីសេចសុផុនបញ្ជាក់ថា បសញ្ជាការប្តឹងរំលាយគណៈបកសង្គ្រោះជាតិដែលហេតុផលថាភិបាលចោតលោកកឹមសុខាពីបទក្បត់ជាតិនេះក៏មិនអាចទៅរួចដែរព្រោះលោកកឹមសុខាគ្រាន់តែជាជនត្រីចោតតុលាការមិនទាន់ចោតប្រកាន់ឬមិនទាន់មានទោសនោះទេអង្គការណៃនេះគណៈបកសង្គ្រោះជាតិហ្នឹងក៏ធ្វើអីខុសទៅលើគណៈបកបោះសម្ដេចកំប្រះឬក៏ធ្វើអីខុសទៅលើគណៈបកជួននៅយ៉ាងទៅណាគឺមានអង្គើបានគណៈបកហ្នឹងក៏រៀបចំពីប្តឹងប្រឆាំងនៅអង្គើរបស់គណៈបកសង្គ្
ประชังนั่งพอลไปยาวเจียดเองนั่งคือจะการจอดประกันระบบอำนาจนิติกรรมบัตรในลายเต้แต่มีตัวนิติกรรมบัตรฉบับก็ให้ตลาดได้ในทางในทางนั่งเข้าฉบับนั่งลูกถือฉบับนั่งรวมตอนเจงจีสารกรรมทาพอลลายที่ให้เปอร์เซ็นต์ในยอดนั่งมาสมแองนำไปตั้งปีนี้ปีในขนมนิติวิธีแต่งรับแบบนี้แต่งกลุ่มตอนปีนี้ปีแต่ในน้าข้ามเงินสดตั้งในมีนิติวิธีนั่งเกียรติแม่เจริญดาวตั้งเกตเตอร์สัปดาห์อบมาตาขยมรุ่นในเฟิ้งมาตั้งเนี่ยปัดวงเนี่ยตั้งไอ้ต่อแต่ตอนนังการจองรมเรียกณปะสังกฤตินี้มันตรายจังสปอร์ตทาพิบาลกอดลอบประกาศได้ถ่าบัสัญเชียกณปะประชังมันเชื่อเรื่องเนี่ยทำไมดังนอมจำนวนหลักกรรมสักคาเต้กณปะนี้ประชมนังการรมเรียจาวกับปัญตายกณปะประชังไว้ยาหางถ่าด้วยเชียกขนมกะละเทศนากระดอยกณปะสังกฤติมันได้มนุษย์ทำไมเทวเชียประเทศจำนวนหลักกรรมสักคาหลายหายอาหางถ่าหลักกรรมสักคาก็มันเหม็นจีจนกบฏเชียดโดยจะไว้ดารทาพิบาลจองประกันนกได้การประกาศดังระบบสันติกรรมแปรหนึ่งโลกไปชะลอจ้องรุมเรียกณปะสังกฤติในเปิลนี่กลายบานในเวทีดังเนี่ยคลอเมลกาบอชนัดปัญญลถาเนี่ยตั้งปีกรอนทัชอุปกรณ์นโยบายระบบคณะปะการอำนาจใต้ปันเนาะดังไม่จ้องรุมเรียกณปะสังกฤติในมณฑลบอชนัดชนำปีปอนดับรำใบมักดอลดังไปต้องออกกาหาคณะปะทำไมทมองมวยนี้นั่งคณะปะจังวัวซาดับบัดบังอาสนะเทียนสร้างในคณะรัฐสภีมีโอกาสโจรมบอชนัดชนำปีปอนดับรำใบนั่งตัวบานสำเร็จคลาในคณะสภีดับไล่บังการรัฐพิบาลจำรอจมวยคณะปะประชาชนกัมพูชีบรรทออติสดับไม่บังหายถ่ากัมพูชีมีการเรียบจำการบอชนัดตามยุทธการประเกียรติธาปไตยเสรีเพหุปะกับปัตย์ในเวทีเลือกลางทายุทธศาสตร์แบบนี้นั่งมีตัวบานจกใจนุ่งลายខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋនីវ៉ាស៊ីនតោនពលករខ្មែរដែលទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងនាថ្ងៃទីនៅថ្ងៃអាទិត្យទី1ខែតុលានេះបានរួមគ្នាមកធ្វើបាតកម្មនៅកណ្ដាលទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងពួកគាត់ស្កាត់មកពីទីជិតទីឆ្ងាយអ្នកខ្លះសុកចិត្តសម្រាកពីការងារមួយថ្ងៃដោយសុកចិត្តបាត់បង់ប្រាក់កម្រៃដើម្បីមកចូលរួមបាតកម្មនេះអ្នកឆ្លើយឆ្លងព័ត៌មានអាស៊ីសេរីលោកជុនច័ន្ទបុត្រដែលបានធ្វើដំណើរទៅទីក្រុងសេអ៊ូលមានសេចក្តីរាយការណ៍ផ្ទាល់អំពីបាតកម្មនេះដូចតទៅបាតកម្មរបស់ពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងបានបញ្ចប់ទៅនៅប្រមាណម៉ោង4រសៀលម៉ោងនៅទីក្រុងសេអ៊ូលគឺត្រូវនឹងម៉ោងប្រមាណ2រសៀលម៉ោងនៅប្រទេសកម្ពុជាបាតកម្មមួយចំនួនធំស្កាត់មកពីតំបន់ឆ្ងាយឆ្ងាយខ្លះចេញដំណើរមកតាំងពីល្ងាចថ្ងៃសៅរ៍ខ្លះទៀតភ្ញាក់ពីព្រលឹមឡើងជិះរថភ្លើងឬរថយន្តក្រុងធ្វើដំណើរមកចូលរួមបាតកម្មនេះនៅទីក្រុងសេអ៊ូលចាអត់មានបានសម្រាប់ទេគាត់គាត់ចេញមកតែយកតែម្ដងចាំពីម៉ោង1យប់ហើយម្ដងនេះភ្លឺហើយចាំសូមសំណូមពរនៅប្រមាណជាម៉ោង12ថ្ងៃត្រង់នៅពេលដែលបាតកោប្រមាណជា200នាក់បានមកដល់ទីតាំងហើយបាតកម្មក៏ចាប់ផ្ដើមឡើងដោយការធ្វើបាតកម្មនេះបាតកោមានការទៀមទី2ជាសំខាន់ទីមួយសូមអរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាដែលរដ្ឋាភិបាលចាប់ឃុំឃាំងដោយចោទប្រកាន់ថាលួចក្បត់ជាតិនិងទី2ពួកគាត់ចង់ឲ្យមានការរៀបចំចុះឈ្មោះបោះឆ្នោតនិងរៀបចំការបោះឆ្នោតនៅក្រៅប្រទេសដែលអនុញ្ញាតឲ្យពួកគាត់អាចចូលរួមចុះឈ្មោះនិងបោះឆ្នោតពីក្រៅប្រទេសបានបាតកោមួយរូបឈ្មោះស៊ីថាដែលធ្វើដំណើរមកពីតំបន់ខ្វាងជូតូយឹងមានប្រសាសន៍ថាការដែលលោកខំស្កាត់មកចូលរួមនៅពេលនេះមកពីលោកចង់ឲ្យមានការផ្លាស់ប្ដូរស្ថានភាពនៅក្នុងមាតុភូមិកំណើតរបស់លោកខ្ញុំទៅមកដល់មកស្ទូមិនដែរផឹកឡើងចេញមកម៉ោង9បាទប្រហែលអ្នកដែរខ្មែរយើងធ្វើការនៅនោះអូនៅនោះខ្មែរយើងប្រហែលជា7-8អ្នកដែរបង
បាទបាទពើ3នាក់នឹងមកបានមួយនាក់អូមកបានប្រហែលជា 3-4 នាក់ទេបាទពាក់កណ្ដាលដែរវាសំខាន់ប៉ុណ្ណាដែរក្នុងការមកធ្វើបដកម្មថ្ងៃនេះបាទសំខាន់ណាស់បាទសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទី1នៅក្នុងការដែលយើងរាល់ថ្ងៃយើងឃើញជាក់ស្ដែងនៅប្រទេសកម្ពុជាយើងគឺមានការគៀបសង្កត់បិទសិទ្ធប្រជាពលរដ្ឋទាំងអស់បាទហើយមកនេះគឺឆន្ទៈគឺមានការឈឺចាប់ដែលប្រទេសខ្មែរយើងបិទសិទ្ធទាំងអស់សម្បីតែបច្ចុប្បន្នថ្មីនេះគឺចាប់អាយដាមកឹមសុខាអ្នកស្នាហាជាតិមួយចំនួនហើយជាពិសេសបាត់ព័ត៌មានឯករាជ្យដូចជាវិទ្យុអាស៊ីសេរីវិទ្យុ VOA ឬក៏ព័ត៌មានដែលឯករាជ្យផ្សេងហើយអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋនិងបងប្អូនទាំងអស់មានការឈឺចាប់ហើយចង់បានឲ្យរដ្ឋាភិបាលធ្វើម៉េចឲ្យលទ្ធិប្រជាធិបតេយ្យយើងនឹងរស់ឡើងវិញគឺបើកសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋក្នុងការបញ្ចេញមតិផ្សេងបាទក្រៅពីចង់ឲ្យមានការដោះលែងលោកកឹមសុខានិងទាមទារសិទ្ធិបោះឆ្នោតបាតុករមួយចំនួនក៏ទាមទាររដ្ឋាភិបាលអនុញ្ញាតឲ្យវិទ្យុឯករាជ្យមួយចំនួនមានវិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD អាចផ្សព្វផ្សាយបានឡើងវិញនៅកម្ពុជា